บาดเรียบซัวแน่นี่แน่แนวปะดะบาดแต่เนี่ยแนวนอดคราลายนาบาดแน่ตะไก่บาดตะไก่ตะลงตะไก่แน่ปูดบาดได้กัดเมียนมารอยหิตาบาดลายกัดดะตะลงไอ้ดังปูดแต่จังแน่นี่แต่นี่บาดยังบาดจังซัวนอมติดต้องแน่จะมือมือขนมเตะนุ่งยังไม่ยังไม่ปะมองตาแน่จับเตะสมสูนอมติดบะจับไปกินเช็ดอ่ะเอาอย่างนี้ไอ้บักเพลิงบังต้องไปรายงานแน่คนตรีชมวยไหนชมวยสกุลเทียบาทชมวยสกุลเทียบาทกัดเนาก็ตอนเต้าอเมริกาชนะนะยมตาอเมริกาปีปอนชนะปีปอนสเตตบงเกย์เนาสเตตบงเกย์เนาโคโลราโดบาทเนาโคโลราโดบาทดักรายมาให้เจ้าครัวซานังกาบีครูสานุ่มชุมในฉน้ำ2011บ่านังไงบ่าในจองเยตะแต่นั้นมีประมาณประตุกิงมีลุงที่ประตุกแล้วล้างใบประตุกิงอ๋อล้างใบประตุกิงบ่าปัตโตในยีรวมทายังซองออกไปประมาณไหนจ้ายังซองออกไปประมาณไหนออกกระบ่าร้านมาตอนสรุปได้รวมยอดตอนถล่มบองเอาแต่จองเยตะตูแต่ยังประตูแต่ไทยตุ้มจันทร์ดอกเมินบาทจันทร์ดอกเมินบาทให้เพื่อนคนไอ้ช่วยเชียร์คนไอ้นิสานคนไอ้อ๋อนิสานคนไอ้ไอ้ปะเดย์น้องปะเดย์น้องเจ๊ทเวอร์ได้บาทนิสานคนไอ้อ๋อบาทกู้เวียเวียเวียเก็บจันมาปอนดลาบาทให้นิสานคนไอ้มาตกตักไอ้บองโอนไอ้สะอาดนะบองโอนบาทการไปตันเยอะคนโอนบองโอนไอ้สะอาดเหม็นเต็นบาทนี่แน่บ่าแน่บาดประตบตึกบ่าบ่าแน่สะอาดบ่องโอนแน่ขยมสลายสลายประตบเก่งบ่องโอนประตบเก่งกอดแมสเตอร์แบดกันบ่าเมียนบ่าทีวีเมียนสลงบ่าจ้าโซฟานี้ยังติงในน่ะยังติงน้ำปิงอ๋อน้ำปิงบ่าให้คิดดักมาเอาខ្ញុំទៅតាមឡានមកមុនបងខ្ញុំមកមុនប្តីខ្ញុំ4ខែអូអញ្ចឹងរៀបចំមុនបាទដល់ពេលហើយដល់ពេលមកចកាអត់មានផ្ទះមុនបងបងក៏ឲ្យនៅផ្ទះនឹងពេញនោះមិនវែងអូខ្ញុំតិចដាក់ហើយដល់ពេលខ្ញុំទៅផ្ទះហើយខ្ញុំក៏ជូនមកនេះទាំងអស់អញ្ចឹងហ៎បាទចាណែថ្លៃម៉ាន់ដែរកាលតិញអានឹងអានឹងកាលខ្ញុំតិញវាចូលចិត្ត6ឆ្នាំថោកមិនដល់500ទេអានឹងបើអាក្រៅជាង2000ដុល្លារអាយូបាទស្អាតបងប្អូនណែមែស្ទើបែកកាត់បាទណែស្អាតបាទវាងនខ្ញុំកាត់ឲ្យចាយើងវាងនហ្នឹង1600 1606ដុល្លារអូបងប្អូនណៃក្រាន់ដវាងនក្រក្រខ្មៃកោហូមបងប្អូនបាទក្រាន់ដវាងនក្រខ្មៃកោហូមអើខ្ញុំបាទចង់ជម្រាបដែរបងប្អូនគឺថាយើងធ្វើស្ទាយណាអាមេរិកបាទស្អាតបងប្អូនបាទស្ទាយនេះគឺស្ទាយណាអាមេរិកបាទដល់អញ្ចឹងស្អាតដល់បងប្អូនបាទអូនចូលមកមើលអូនឯងមើលអានណែសូហ្វាហ៎មានអីយើង feel នៅអាមេរិកចាំមិន feel នៅស្រុកខ្មែរទេតែគាត់អ្នកនិសាខ្លួនឯងគាត់គូអីខ្លួនឯងទាំងអស់ជួលគេចូលថ្លៃហ្នឹងហើយវាងនោនហ្នឹងអូននឹងតម្លៃម៉ាណែ1606ដុល្លារ6ដុល្លារទៀតខាងនោះអាលុបផ្សេងទៀតបាទហ្នឹងហើយបាទបន្ទប់ហ្នឹងអត់ទេអាមកបន្ទប់នេះទាំងអាកន្លែងញ៉ាំបាយហ្នឹងបាទកន្លែងផ្សេងបាទណែប្រពន្ធរបស់ចង់និយាយថាសូហ្វាយើងមានពេលទៅម្ពិញតាទិញនៅម្ពិញមក6ឆ្នាំហើយបង76ឆ្នាំឥឡូវគេរត់ទៅរត់ទៅទំនើបតទៅទៀតហើយណាអានេះវាកៅខ្ញុំទិញស្បែកកៅនឹងវាមិនណាហើយចឹងណែបូនស្រីអង្កលអត្រេតមកនៅស្រុកខ្មែរអូញ៉ាំបងណាបើហែមិនមកនៅទេបងមកលេងកោមកលេងអូលោកកាយលោកកាត់នៅទៅចុះកូនចៅនៅណាហ្មងចុះខ្ញុំកូន7ចៅ5នៅណោះអត់ធ្វើនោះធ្វើនោះស្បែកកូនមកកើតជាជាមួយប្តីញ៉ាំថាបងក៏ស្បែកបានប្រកែក៏ធ្វើបានខ្ញុំធ្វើអត់បានចឹងអឺ
អាហ្នឹងអានឹង closet ចាបាទបងប្អូនណាគេថាចូលមកគេតែតិចលឹមបាទតែកត់នៅក្រៅនៅវាលបាទតែអញ្ចឹងបាទណែអានេះណែអាសាឡុងនេះបាទអានេះឈើសតបងប្អូនបាទឈើសតទៅមកអាហ្នឹងយើងឆ្នៃអាហ្នឹងបន្តយើងបាទនេះបន្តមួយទៀតនេះកាលពីមុនដាក់ឡានប៉ុន្តែដល់ពេលបងប្អូនកំពុងក្មេងច្រើនខ្ញុំធ្វើទៅមួយទៀតហើយយើងកែចាកែឲ្យវាវិញចាណាបាទហើយចេះណាបន្តមួយទៀតឬមួយទៀតនៅខាងនោះនៅខាងនោះបាទទូចានបាទអានេះសិតតែប្តីកាត់ជាងមាសប្លាយកាត់ណែធ្វើខ្លួនឯងណាអានេះណែបន្តពេលមួយទៀតបាទហើយបន្តទឹកយើងមានប្រមាណទប់ទឹកខ្ញុំមាន2ចាបាទក្រោយថាចង់កែធ្វើមួយទៀតឡៃនេះដាក់ក្អាយបាទចង់បាយរីធ្វើទប់ទឹកមួយទៀតអូអានឹងមានបន្ទប់ទឹកឯហ្នឹងនេះអត់មានបន្ទប់ទឹកទប់ទឹករួមខាងមុខអូរួមនៅខាងមុខបាទអានេះណែបាទណែបន្ទប់ទី2បាទផ្ទះនេះមានបន្ទប់គេងទី2ទេប៉ុន្តែដល់ក្រោយមកអាការ៉ាចឡានហ្នឹងលោកកែឆ្នៃអូបងប្អូនឲ្យមើលកន្លែងចាំបាយបាទណែអង្គុយញ៉ាំបាយទៅយើងធ្វើបាទណែមនុស្សប្រើមនុស្សសេចក្តីតនាទៅគេនឹងសំឡងប្រមាណមើលចកាតឡងបាទមើលចកាតំគិតលបងគិតអីផងបងផាចិត្តដល់មើលតែប្រងធ្វើយើងស្រាប់យើងស៊ូតែផ្ទះហ្នឹងយើងហ្នឹងហើយតែផ្ទះហ្នឹងហ្នឹងបាទស្អាតបាទណែស្អាតអាចធ្វើវាខ្លាំងយើងមកពីយើងនៅក្រៅមកក្រាំងខ្ញុំមកឯកបាយ៉ាងខ្លួនបបាហើយបន្តែខ្ញុំទិញរបស់នោះខ្លួនឯងបើខ្ញុំជួគេទាំងអស់អត់បានទេខ្ញុំទិញស៊ីម៉ង់ទិញអេចាក់គ្រឹះនឹងឲ្យគេចាក់គ្រឹះទាំងអស់ខ្ញុំឈរចាំតែមើលណាអញ្ចឹងឯងចាតែយើងដែរបាទបងប្អូនណែយើងមើលទឹកមុខម្ចាស់ផ្ទះបានកាត់សុបាយចិត្តកាត់សុបាយចិត្តនឹងអ្វីដែលបានកាត់បានខំមកជីវិតកាត់បានធ្វើទៅកាត់បានសំដូចបំដងដល់អញ្ចឹងបាទមកកាត់ស្រស់មែនទែនបាទគឺថាសុបាយនឹងអាដែលអណែកំរងឬកាត់ថាបាទបាទសុភមង្គលបាទនេះជាសុភមង្គលបាទណែបងប្អូនយើងមានបាទណែកាហ្វេយើងមានផ្លិនឈើយើងមានថូស្ទ័រយើងមានមៃក្រូវេវបាទដូចខ្ញុំបានជម្រាបទៅដល់យើងមានសពទៅគឺយើងអត់ព្រួយទេបាទនេះណែកលចក្រានដាំបាយបាទបាទណែចក្រានដាក់បាយនៅស្រុកខ្មែរយើងគឺតែយើងមានលទ្ធភាពធ្វើបានប៉ុណ្្នឹងទេបាទយើងធ្វើអញ្ចឹងទេបាទម្ល៉េះក្រានតថា everything បាទក្រានតែនេះគេប្រើចក្រានកែះបាទគេប្រើអនុធុងកែះនៅខាងក្រោមហ្នឹងបាទធុងកែះបាទហើយនេះណែ stock room បាទគេក្រានបើជាងខ្ញុំបាទគេ design មាន stock room ដល់ខ្ញុំមិនមានទេ stock room បាទអត់មានទេបាទព្រោះដីយើងវាតូចបាទបាទក្រានណាជូនជាទស្សនីយភាពបន្តិចបន្តួចដល់បងប្អូនបាទផ្ទះនេះសង់អស់បាទ100,000តាន់មានដបងមានអីទេបាទប៉ិនស្អាតបាទស្អាតបាទតូចណាណែកន្លែងញ៉ាំបាយនេះវាខើបបាទខើបមូណែរ៉ោនអញ្ចឹងទៅស្អាតបងប្អូនបាទអានឹងគឺថាម្នាក់ម្នាក់មានយោបល់មានអាយឌីមានកម្រងរៀងរៀងខ្លួនប៉ុណ្ណាស្អាតបាទស្អាតបាទណែផ្ទះនេះណែបើនិយាយរួមទៅបាទល្ងាចឡើងច្រៀងក្រាអូខេបាទគឺថាមានសពគ្រប់បាទពេលណាគេគេឲ្យពូនអត់តោះយ៉ាអត់ខ្ជិលបាទបាទខ្ញុំបាទក៏ដល់មកទីបញ្ចប់ហើយគឺក្រណជូនទស្សនីយភាពដល់បងប្អូនទស្សនាហើយក្រណជរៀបដែរបងប្អូនគឺថាការតស៊ូបងប្អូនអ្វីដែលយើងតស៊ូអ្វីដែលយើងតស៊ូនៅក្នុងចំណេះដឹងយើងមានជំនាញបាទយើងច្បាស់លាស់គឺមិនបរាជ័យទេបងប្អូនមិនបរាជ័យទេហើយយើងនឹងបានអ្វីដែលនឹងតែយើងខំតស៊ូនៅក្នុងជំនាញរបស់យើងបាទយើងនឹងបានសុភមង្គលមួយដែលយើងគ្រប់គ្រងវាទៅនៅពេលចាស់បាទអរគុណច្រើនជ្រាបលាសុខសប្បាយទាំងអស់គ្នាបាទបាទណែជ្រាបលាបាទភូមិកណើតនៅឯណាដែរភូមិកណើតនៅទួលគោអ្នកទួលគោចាអំពេញចាបាទហើយសត្វត្រាត់សើញត្រូវធ្លាយដល់អាមេរិកឡើមកធ្លាយដល់ប៉ដាក់បាទបាទយ៉ាងជួបប្តីនេះឯងខ្ញុំទៅធានាចង់ងងអត់ចឹងប្តីគេមានស្រាប់ទេអញ្ចឹងបាទណែ
ខ្ញុំបាទចង់ជម្រាបតែគូប្រេងវាដើរឆ្ងាយណាបងប្អូនដោយគ្រួសារខ្ញុំអ្នកកំពង់ចាមខ្ញុំអ្នកថ្មគូយើងអត់បានជួបគ្នាទេនៅស្រុកខ្មែរយើងទៅជួបគ្នានៅអាមេរិកតែអញ្ចឹងបានន័យថាគូប្រេងមើលវាមិនឃើញបាទតែអញ្ចឹងទៅម្យ៉ាងបាទអរគុណជម្រាបលាសុខសប្បាយទាំងអស់គ្នាបាទ